ពីបំផតលោកតា Victor បន្ថែមតារាកំ pl ែងពីរដួងទៀតគណៈវັດធមានអ្នកនិងខ្ញុំនៅមិនទាន់ច្បាស់លាស់អ្នកដឹកនាំកម្មវិធីកម្សាន្តនិងកំ pl ែងរបស់ស្ថានីយ៍ទូរទស្សន៍ CDN លោកសវរធិហលតា Victor បានសម្រេចជ្រើសរើសបន្ថែមតារាកំ pl ែងពីរដួងដើម្បីចូលរួមសម្ដែងនៅក្នុងកម្មវិធីពីរគ្រសានិងកម្មវិធីមួយចំនួនទៀតដែលបានក្រុមតុកគណៈវັດធមានរបស់អ្នកនិងខ្ញុំអាចបន្តសម្ដែងឬយ៉ាងណានៅមិនទាន់ច្បាស់លាស់នៅឡើយ ដារ៉ាកំ plaign ពីររូបដែលលោកតាវវីតទ័រនឹងជ្រើសរើសតាមគោលការណ៍នៃថ្នាក់ដឹកនាំ Cتن គឺមានដារ៉ាកំ plaign ច្រើនចាស់នៃចាប់ជីននិងដារ៉ាកំ plaign ស្ងូតជាងថ្មីដែលល្បីតាមម្ដងសង្គមមានរหัสស្នាមថាពុណ້ອຍដែលអ្នកទាំងពីរនឹងនាំទូស្នេហកជនផ្ទុះសំណោចកាន់តែខ្លាំងឆ្លើយតបទៅនឹងបញ្ហានេះ លោកវិទターបានអះអាងថារហូតមកដល់ពេលនេះថ្នាក់ដឹកនាំរបស់ស្ថានីយ៍ទូរទស្សន៍ CITN មិនទាន់បានចេញលិខិតជាផ្លូវការណាមួយបញ្ជាក់ពីការផ្អាកនិងបញ្ឈប់ការងាររបស់តារាកំព ্লাই ននិងខ្ញំឡើយលោកថាសម្រាប់លោកនិងអ្នកគ្រប់គ្រងតែងតែមានការយកយល់និងផ្តល់ឱកាសជាបន្តបន្ទាប់សម្រាប់បុគ្គលិកខ្លួននៅពេលមានបញ្ហាក៏ប៉ុន្តែសម្រាប់នៅថ្ងៃខាងមុខទៀតលោកមិនទាន់ច្បាស់នឹងប្រកាសពីអនាគតរបស់អ្នកនាងខ្ញំយ៉ាងណាណោះឡើយ ទ <t> ោះជាយ៉ាងណាបើតាមលោកវីតទ័រការជ្រើសរើសទូថ្មីមកសងដ ਾਈ ក្នុងកម្មវិធី2ខួសាររបស់លោកនៅពេលនេះមិនមែនជាការដោះដូរឬជំនួសដំណែងអ្នកនាងខ្ញុំនោះឡើយពោលគឺគ្រាន់តែជាគោលការណ៍របស់ថ្នាក់ដឹកនាំដែលមានបំណង ធ្វើអ្វីដែលថ្មីនិងផ្លេចសម្រាប់ទស្សនិកជនតាបណោះជាការកាត់សម្គាល់ចាប់តាំងពីតារាកំ pl ាយអ្នកនាងស្រីងសក ান্দ ាហើយខ្ញុំបានជួបបញ្ហាជំពាក់លុយគេ57,000ដុល្លារនិងបានលើកដៃសុំជំនួយពីមហាជនក្នុងទឹកប្រាក់មួយដុល្លារទៅទូបានការិយិទ្ធគនដោយទឹកបាត់ទ្រនប់រហូតតារារូបនេះមិនអាចមិនទាន់បានបង្រាយវត្ថមានសម្ដែងថ្មីៗបន្តទៀតនៅស្ថានីយទូតទូរស៊ីថាអិននៅឡើយ។ បច្ាននេះលោកតាវីតទ័រធ្លាប់បានលើកឡើងថានៅក្នុងកលបិសាចបែបនេះលោកជឿថាប្រសិនបើហៅខ្ញុំមើកសង្ស័យឡើងវិញក៏នាងមិនបើកដែរព្រោះកំពុងតែមានរឿងធំបែបនេះកប៉ាល់សម្រាប់លោកគឺលោកនៅតែផ្ដាល់អាកាសឲ្យរូបនាងរដាលតែសម្រាប់វត្តមាននាងមើកសង្ស័យនៅ Cتن ទៀតឬយ៉ាងណាលោកមិនមែនជាអ្នកសម្រាប់ទេពុលគឺជាសិទ្ធិរបស់អ្នកដឹកនាំស្ថានីយ៍ ទោះជាយ៉ាងណាលោកតាវីតើក៏បានបង្ហាញការសោកស្ដាយចំពោះរឿងដែលបានកើតឡើងសម្រាប់អ្នកនាងខ្ញុំនៅពេលនេះដែរគណៈពេលលោកមនឹកស្មានថានាងមានរឿងដ៏ធ្ងន់នេះក្នុងពេលដែលលោកកត់ថានាងខ្ញុំគួរតែរស់យ៉ាងសមរម្យក្នុងអាជីពសិល្បៈរបស់នាងនៅពេលបច្ចុប្បន្នចំពោះអត្ថបទព័ត៌មាននេះខ្ញុំបានសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រៅក្រោយទៀតសូមអរគុណសូមគោរពលា